បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងបានវិលមកជួបគ្នាម្ដងទៀតហើយជាមួយនឹងថ្នាក់សិក្សាភាសាចិនរបស់យើងបាទថាយើងគឺបានរៀនមកដល់ពេលនេះគឺយើងរៀនដល់មេរៀនទី2ហើយបងប្អូនហើយយើងក៏បានរៀននៅពាក្យមួយចំនួនដែលពាក់ព័ន្ធជាមួយនឹងមេរៀនរបស់យើងបាទជាពិសេសគឺមេរៀនទី1គឺយើងរៀនអំពីចំនួនលេខហើយសង្ឃឹមថាបងប្អូនអាចយកមេរៀនទី1ហ្នឹងទៅប្រើប្រាស់បានខ្លះខ្លះហើយគឺពាក់ព័ន្ធជាមួយនឹងលេខឬក៏ចំនួនផ្សេងផ្សេងហើយមេរៀនទី2របស់យើងនេះគឺយើងរៀនអំពីកាលបរិច្ឆេទឬក៏ថ្ងៃខែដែលពាក់ព័ន្ធជាមួយនឹងម៉ោងពេលវេលាបាទហើយនឹងថ្ងៃផ្សេងៗហ្នឹងគឺយើងមាននៅក្នុងវេលាទី2នេះអញ្ចឹងថ្ងៃនេះគឺខ្ញុំលើកយកនៅពាក្យចំនួន8ពាក្យទៀតដែលពាក់ព័ន្ធជាមួយមេរៀនរបស់យើងបាទអញ្ចឹងថ្ងៃនេះគឺយើងមើលមកបងប្អូនគ្នាយើងនិយាយអំពីពេលវេលាបាទថ្ងៃនេះគឺយើងនិយាយអំពីពេលវេលាបាទអញ្ចឹងឥឡូវយើងកុំឲ្យខាត់ពេកយើងចាប់ផ្ដើមមើលមកក្តារខៀនបងប្អូនគ្នាមកខ្ញុំសូមអានឲ្យបងប្អូនគ្នាស្ដាប់ម្ដងសិនណាបាទបងប្អូនយើងមើលទីអខទីអខទីអខនេះបកថាមេរៀនទី2បាទមេរៀនទី2យឺឈីយឺឈីយឺឈីកាលបរិច្ឆេទបាទកាលបរិច្ឆេទបាទអញ្ចឹងឥឡូវពាក្យទី1នៅក្នុងថ្ងៃនេះបាទអញ្ចឹងពាក្យបងយើងទី1ក្នុងថ្ងៃនេះគឺយើងអានថាហោធាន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 នេះបកថាខាងស្អែកបាទថ្ងៃខាងស្អែកខាងស្អែកអញ្ចឹងគឺជាថ្ងៃមុខហើយបាទជាអនាគតកាលបាទចរធានចរធានចរធានពីពាក្យនេះបកថាម្សិលមិញបាទជាអតីតកាលបាទម្សិលមិញណាអញ្ចឹងចរធានម្សិលមិញបាទឈានធានឈានធានឈានធាននេះបកថាម្សិលមួយថ្ងៃបាទម្សិលមួយថ្ងៃប៉ានធានប៉ានធានប៉ានធាននេះបកថាកន្លះថ្ងៃបាទកន្លះថ្ងៃបាទអញ្ចឹងកន្លះថ្ងៃយើងប្រើប៉ានធានអញ្ចឹងពាក្យពេញមួយថ្ងៃយើងប្រើពាក្យចឹងធានចឹងធានបាទចឹងធាននេះបកថាពេញមួយថ្ងៃបាទអញ្ចឹងវាជាពីរពាក្យពីរពាក្យបាទអញ្ចឹងពីរពាក្យហ្នឹងចង់ថាពាក្យនេះគឺយើងមិនបាយចេញមិនបាយចេញអត់បានទេដោយសារថាវាជាពាក្យសម្រាប់ផ្ដុំមកម្ដងបើមិនជាយើងមិនបាយពាក្យយើងក៏អូថោថាហោហោប្រហែលនេះបកថាក្រោយយើងទៅហើយពាក្យធានប្រហែលនេះបកថាមេឬក៏ថ្ងៃយើងទៅអញ្ចឹងយកអាចមិនបាយបាននេះពាក្យនេះគឺជាពាក្យផ្ដុំមកវាហ្មងអញ្ចឹងពីរពាក្យហ្នឹងបកថាស្អែកហើយពីរពាក្យនេះម្សិលមិញពីរពាក្យនេះម្សិលមួយថ្ងៃហើយពីរពាក្យនេះកន្លះថ្ងៃយើងទៅបាទអញ្ចឹងយើងចំណាំបងប្អូននេះបាទឥឡូវយើងមើលពាក្យបន្តទៀតឈិនធានចៅសាំងបាទឈិនធានចៅសាំងអញ្ចឹងពាក្យនេះយើងរៀនដូចហើយវាថាឈិនធានបាទឈិនធាននេះយើងរៀនកាលពីមេរៀនមុនហ្នឹងវីដេអូមុនគឺយើងបកថាថ្ងៃនេះបាទឈិនធានថ្ងៃនេះហើយពាក្យចៅសាំងចៅសាំងនេះបកថាពេលព្រឹកបាទពេលព្រឹកឬក៏ព្រឹកព្រលឹមបាទពេលព្រឹកព្រលឹមហ្នឹងអញ្ចឹងឈិនធានចៅសាំងបកថាថ្ងៃនេះពេលព្រឹកបាទថ្ងៃនេះពេលព្រឹកអញ្ចឹងយើងចង់សំដៅលើអតីតកាលហើយពីព្រោះថាឥឡូវយើងនិយាយថាថ្ងៃនេះពេលព្រឹកវាអាចនឹងពេលដែលយើងកំពុងនិយាយនេះគឺថ្ងៃត្រង់បាទថ្ងៃត្រង់ឬក៏ពេលល្ងាចឬក៏ពេលរសៀលឬក៏ពេលយប់ប៉ុន្តែយើងអាចនិយាយថាថ្ងៃនេះពេលព្រឹកខ្ញុំបានទៅផ្សារអញ្ចឹងទៅអញ្ចឹងឬក៏ថ្ងៃនេះពេលព្រឹកខ្ញុំបានទៅផ្សារម្ដងឥឡូវខ្ញុំបានទិញអីបានដូចហើយបាទមានថាយើងសំដៅទៅលើអតីតកាលប៉ុន្តែអតីតកាលនេះគឺភ្លាមទេអត់ទាន់យូរទេព្រោះនឹកនៅស្ថិតក្នុងថ្ងៃនេះឡើយបាទឥឡូវយើងមើលពាក្យបន្តទៀតចរធានវ៉ាន់សាំងចរធានវ៉ាន់សាំងម្សិលមិញពេលព្រឹកបាទអញ្ចឹងកាលពីម្សិលមិញពេលព្រឹកអញ្ចឹងអាពាក្យណាអាមកឃ្លៀនគឺវាចង់បញ្ជាក់ពេលវេលាកាន់តែច្បាស់លាស់បាទអញ្ចឹងអ வை ព្រឹត្តិការឬក៏សកម្មភាពយើងបានធ្វើនេះគឺយើងធ្វើកាលពីម្សិលមិញហ
ហើយម្សិលមិញនេះម្សិលមិញពីណាគឺពេលព្រឹកទៀតអញ្ចឹងវាបញ្ជាក់ច្បាស់លាស់ណាអញ្ចឹងបើសិនជាអ្នកទាំងអស់គ្នាចង់ប្រើប្រាស់ពេលវេលាឲ្យបានច្បាស់លាស់គឺយើងចូលក្នុងមេរៀនហ្នឹងគឺត្រូវហើយបាទមេរៀនហ្នឹងគឺយើងវាលម្អិតតែម្ដងលម្អិតតាំងពីម៉ោងតាំងពីនាទីតាំងពីថ្ងៃពីខែច្បាស់លាស់ណាអញ្ចឹងឥឡូវឧទាហរណ៍ថាគេសួរថាម្សិលមិញតាមអ្នកទៅណាអឺក៏ថាអ្នកទិញវ៉ាន់នៅពេលណាអញ្ចឹងយ៉ាងនិយាយថាបងមកតុងស៊ីអកសថាអ្នកទិញវ៉ាន់ទៅពេលណាឧទាហរណ៍ឥឡូវខ្ញុំរៀននិយាយប្រយោគខ្លីៗអ្នកនរនេះស្ដាប់សិនណាយើងរៀនស្ដាប់តិចតិចទៅខ្ញុំជឿថាអឺមានបងប្អូនខ្លះគាត់ទៅទៅរៀនគាត់អត់ទាន់យល់ទេអត់ទាន់ដឹងថាខ្ញុំនិយាយពីអីទេប៉ុន្តែបើសិនជាបងប្អូនខ្លះគាត់រៀនមកខ្លះគាត់អាចយល់អញ្ចឹងឧទាហរណ៍ថាថ្ងៃអ្នកទិញវ៉ាន់នេះនៅពេលណាយើងអាចយើងគេសួរអញ្ចឹងយើងអាចនិយាយថានេះម៉ាយចសៀតុងស៊ីនេះសមោសហោម៉ាយចសៀតុងស៊ីបាទនេះសមោសហោម៉ាយចសៀតុងស៊ីបានថាអ្នកទិញវ៉ាន់ទាំងនេះទៅពេលណាអញ្ចឹងយើងអាចនិយាយថាវ៉ាចោវ៉ាចោធិនម៉ាយចសៀតុងស៊ីបាទវ៉ាចោធិនម៉ាយចសៀតុងស៊ីខ្ញុំទិញវ៉ាន់ទាំងនេះកាលពីម្សិលមិញបាទអញ្ចឹងគេសួរទៀតម្សិលមិញពេលណាបាទអញ្ចឹងម្សិលមិញពេលណានេះយើងអាចនិយាយបញ្ជាក់ណាចោធិនវ៉ាន់សាំងម្សិលមិញគឺពេលយប់បាទនេះមានថាចង់បញ្ជាក់លម្អិតពីពេលវេលាតែម្ដងអញ្ចឹងបើសិនជាម្សិលមិញពេលយប់យើងប្រើចោធិនវ៉ាន់សាំងអញ្ចឹងបើម្សិលមិញពីព្រឹកនេះយើងបដូរអពាវ័នសាំងនេះដាក់ពាក្យចៅសាំងមកពីព្រោះតែចៅសាំងនេះបើថាពេលព្រឹកបានអញ្ចឹងចរធានចៅសាំងហ្នឹងទៅបាទអញ្ចឹងយើងរៀបផ្លាស់ដងហ្នឹងអញ្ចឹងពាក្យដែលយើងរៀបដូចហើយអ្នកនរនេះអាចយកមករៀបផ្លាស់ដងនេះបានណាដើម្បីឲ្យការប្រើប្រាស់របស់យើងភាសាចាំរបស់យើងនេះគឺការតាមមានភាពស្ទាត់ជំនាញបាទហើយរហ័សអញ្ចឹងយើងរៀនយកមេរៀនដែលយើងរៀនហើយមកផ្លាស់ដងគ្នាប្រើបានច្រើនណាកុំទុកវាចោលមេរៀនដែលរៀនហើយកុំទុកចោលសោះថាតែយើងមកអនុវត្តបាទអញ្ចឹងអនុវត្តខ្លួនឯងឬក៏អនុវត្តជាមួយនឹងដៃគូផ្សេងៗទៅបាទតាមបំមីឲ្យភាសាចិនយើងនឹងទៅមុខលឿនណាបាទអញ្ចឹងឥឡូវខ្ញុំបានអានចប់ម្ដងហើយខ្ញុំសូមអានម្ដងទៀតគិញលោថាមានពាក្យណាចំណុចណាយើងស្ដាប់បន្តអីយើងអាចមកមើលម្ដងទៀតមកដើម្បីស្ដាប់ឲ្យបានកាន់ច្បាស់តោះទីអខទីអខទីអខមេរៀនទី2យុឈីនេះកាលបរិច្ឆេទបាទពាក្យទី1របស់យើងហោធានខាន់ស្អែកចរធាននេះម្សិលមិញឈានធានម្សិលមួយថ្ងៃប៉ានធានកន្លះថ្ងៃបាទប៉ានធានកន្លះថ្ងៃចឹងធានបាទចឹងធាននេះពេញមួយថ្ងៃជីនធានចោសាំងថ្ងៃនេះពេលព្រឹកបាទថ្ងៃនេះពេលព្រឹកជោធានវ៉ាន់សាំងម្សិលមិញពេលយប់បាទម្សិលមិញពេលយប់អញ្ចឹងបើយើងចង់និយាយថាថ្ងៃនេះពេលយប់វិញយើងប្រើតែពាក្យម្សិលមិញនេះដូរឲ្យពាក្យម្សិលមិញដាក់ពាក្យថ្ងៃនេះមកយើងអាចនិយាយថាជីនធានវ៉ាន់សាំងបាទអញ្ចឹងផ្លាស់ប្ដូរគ្នាបានអឺបងប្អូនអញ្ចឹងថ្ងៃនេះគឺយើងមេរៀនយើងគឺយើងមានតែប៉ុណ្ណឹងពាក្យទេហើយសង្ឃឹមថាអ្នកបងប្អូនយកពាក្យហ្នឹងទៅមើលចាំមើលបានច្រើនរៀនសេរៀនអានរៀនបកប្រែចាំមកហើយខ្ញុំចង់រំលឹកពីយើងតែដូចថាយើងថ្មីថ្មីខ្ញុំឃើញនោះថាយើងអត់ទាន់ស្ទាត់អញ្ចឹងយើងរៀនមករំលឹកអស់គ្នាខ្ញុំរំលឹកតិចក្នុងមេរៀនក្នុងវីដេអូមួយខ្ញុំតែងតែរំលឹកតិចអញ្ចឹងបើសិនជាចប់មេរៀនទី2ចប់ដល់មេរៀនទី3គឺខ្ញុំលែងរំលឹកពីនេះណាយើងសង្ឃឹមថាយើងរៀនខ្លួនឯងឲ្យបានចាំខ្ញុំយើងចាប់ផ្ដើមរៀនពាក្យទៅតែម្ដងយើងមិនរំលឹកពីនេះទេប៉ុន្តែក្នុងមេរៀនទី1ទី2នេះខ្ញុំចង់រំលឹកមេរៀនពីនេះឲ្យបានច្រើនដើម្បីឲ្យយើងស្ទាត់ជំនាញក្នុងការប្រើប្រាស់វាឥឡូវយើងមើល
អឺខ្ញុំបកខ្លះខ្លះទេឥឡូវយើងមើលឧទាហរណ៍ថាអសអនេះអសអេនេះជួយនឹងអ្នកយើងគឺអានហឺបាទ O U O ហឺអូហូសំឡេងទី4ហូហូអសធីនេះជួយនឹងអ្នកធើ I A N នេះស្រាក់អៀនអញ្ចឹងធើអៀនធានសំឡេងទី1ធានអញ្ចឹងពាក្យនឹងអាចថាហូធានបាទហូធានខាងស្អែកបាទអញ្ចឹងបើយើងចេះភីនអ៊ីនទៅគឺយើងស្រួលណាស់អញ្ចឹងទោះបីយើងអត់ឆ្លប់ជួបពាក្យនឹងពីមុនមកថាគេអានមិនគេក៏អសអីដែរហើយតែគេដាក់ភីនអ៊ីនមកយើងចេះភីនអ៊ីននឹងអាចអានអសនឹងបានយើងអាចដឹងថាអសនឹងគេអានថាអានយ៉ាងម៉េចជាសស្អីហើយអញ្ចឹងដូចជាដូចមើលខាងនេះចឹងអញ្ចឹងយើងជាប់អត់ឆ្លប់ជួបពាក្យនឹងឯងដឹងថាពាក្យនឹងមិនហ្មងទេប៉ុន្តែដល់ពេលយើងចេះភីនអ៊ីនយើងអាចមើលអូអានេះអសឈីតាស្រាក់ជួយនឹងអ្នកឈីអញ្ចឹង I A N នេះស្រាក់អៀនអញ្ចឹងអសនេះឈីអៀនឈានអញ្ចឹងអសនេះគាត់និយាយអានឈានហើយបាទអញ្ចឹងយើងមើលសំឡេងទី2ទៀតអានឈានបាទឈានអញ្ចឹងដល់ពេលយើងចេះភីអ៊ីនយើងឆ្ងល់អសនេះយើងអាចយកវាទៅឆៃឬក៏ស្រាវជ្រាវក្នុងវចនានុក្រមផ្សេងផ្សេងបានតាមរយៈភីអ៊ីននឹងបើសិនជាយើងមិនចេះអសណាប៉ុន្តែបើសិនជាយើងអត់ចេះភីអ៊ីនហើយអសក៏អត់ចេះភីអ៊ីនក៏អត់ចេះអត់ដឹងរៀនមកចេះហ្នឹងចង់ទៅឆៃចង់អីក៏មិនដឹងថាឆៃមិនដឹងអសណាគេអានមិនចេះមិនឆៃតាមរបៀបណាប៉ុន្តែបើយើងចេះភីអ៊ីនចេះអសចូលវចនានុក្រមឆៃតាភីអ៊ីនហ្នឹងមកចេះអសហ្នឹងហើយហើយយើងអាចដឹងថាអសហ្នឹងជាអសអីបកប្រែថាម៉េចបាទអញ្ចឹងបានខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតភីអ៊ីននេះគឺជាមូលដ្ឋានគ្រឹះរបស់វាថាតារៀនឲ្យចាំឲ្យស្ទាត់ចំណាញបាទឡើយខ្ញុំមើលទៀតអសប៊ីនេះជួយជំនះប៉អេអេនេះអានអញ្ចឹងប៉អានប៉ានបាទអញ្ចឹងអានេះធានប៉ានធានកំណត់ថ្ងៃបាទនេះ Z H នេះជឺ E N G នេះអឹងជឺអឹងចឹងសម្រាប់ទី4ចឹងបាទចឹងចឹងធានពេញមួយថ្ងៃបាទអញ្ចឹងឥឡូវយើងមើលអឺបើសិនជាយើងខ្ញុំឃើញថាអសខ្លាំងមកបាទអសខ្ញុំសូមរំលឹកការអសសបន្តិចទៀតដើម្បីឲ្យយើងអឺងាយស្រួលក្នុងការរៀនចំពោះអ្នកថ្មីបាទចំពោះអ្នកចាស់គាត់ប្រហែលជាអត់មានប្រាកដក្នុងការអសទេប៉ុន្តែបើអ្នកថ្មីគាត់មានប្រាកដតិចឥឡូវយើងមើលខ្ញុំលើកអសនេះមួយអសហ្នឹងយើងអសមិនទៅរៀនប្រាកដនិយាយខ្ញុំមួយមកបាទជំនួសនេះយើងអានថាទីងផងយើងអស់នេះចាំហ្នឹងយើងអានថាម៉េចជំនួសយើងគឺអានថាសុបាទទីងមកសុបាទទីងតឹងតែមួយមកហឹងបាទជំនួសហឹងខ្មែរយើងថាតឹងហ្នឹងទៅចឹងគេថាហឹងបាទនេះតឹងមួយទៀតសុនេះហឹងសុសុហឹងបាទភៀណាភៀហឹងភៀណាបាទតទៅមកទីងចឹងមកទីងតាមជំនួសរបស់យើងយើងរៀបសរសេរអសយើងមានប្រមាណនេះហ្នឹងបងប្អូនបាទអញ្ចឹងអសនេះយើងសរសេរបែបហ្នឹងងាយងាយងាយទេបាទសរសេរតាមកំនុះនោះវាមកមានតែបាទទេឥឡូវធរអសនេះបាទអសវងយើងទីញ៉ឹងតែមកទីទៅតឹង1ចោះ1ចោះមួយទៀតអសចិនសរសេរពីលើពីលើចោះក្រោមពីឆ្វេងទៅស្ដាំហើយសរសេរតាមកំនុះដែលខ្ញុំបានបង្រៀនអ្នកនរអស់គ្នាការវិមេរៀនដំបូងហ្នឹងពីយើងប្រកាសជាចេះសរសេរហើយបាទអត់យើងអាចចាំនៅចំណុចទាំងអស់ហ្នឹងបានយើងទីចាំទៀតមកអានេះកំនុះភៀបាទហំភៀបាទទីយើងមកមួយមួយមកយើងមកចឹងមកអត់មានអីបាក់អសេទេបាទអញ្ចឹងបើយើងអត់រៀនពីមេរៀនដំបូងមូលដ្ឋានគ្រឹះដំបូងយើងគាត់និយាយយល់ថាអសចិនបាក់អសេប៉ុន្តែដល់ពេលដែលយើងរៀនពីកំនុះពីរបៀបសរសេរវាហើយយើងអត់បាក់អសេទេបាទអញ្ចឹងយើងទីចឹងមកហើយទីនេះមកទៀតចេះមកបាទ
អានេះទាញយើងមកបាទអញ្ចឹងអសនេះអស1បាទអញ្ចឹងពាក្យពេញវាបងសាំងពេលជប់បាទអញ្ចឹងពាក្យផ្សេងផ្សេងទៀតអត់មានពិបាកទេបងប្អូនអញ្ចឹងខ្ញុំឃើញថាអស2នឹងពិបាកអញ្ចឹងខ្ញុំលើកយកតែ2នឹងមកប្រសែអ្នកនរអស់នេះមើលខ្លះខ្លះទៅហើយចំពោះអសផ្សេងផ្សេងយើងរៀនវឹកហាត់ប្រសែបានច្រើនហើយបើសិនជាមានចំណុចណាដែលយើងគិតថាពិបាកប្រសែយើងអាចត្រឡប់ទៅមើលវីដេអូមុនវីដេអូមុនដែលយើងនិយាយអំពីគំនូសនៃភាសាចិនឬក៏របៀបនៃការសរសេរអក្សរចិនយើងមើលវីដេអូហ្នឹងទៅខ្ញុំមកបញ្យល់ចំណុចមួយលម្អិតដល់អ្នកនរអ្នកនរគ្នាអញ្ចឹងអ្នកនរគ្នាគាត់ជួយយល់ពីរបៀបសរសេរអក្សរបាទអញ្ចឹងដល់ថ្ងៃនេះគឺខ្ញុំអត់មានទេបន្តទេខ្ញុំសូមបញ្ចប់រៀនយើងត្រឹមហ្នឹងដែលយើងមាន8ពាក្យថ្ងៃនេះហើយសូមអ្នកនរគ្នាយកទៅមើលឲ្យបានច្រើនទិញនឹងសរសេរឲ្យបានច្រើនដើម្បីឲ្យយើងចាំដៃហើយកុំងាយភ្លេចណាយើងទិញឲ្យច្បាស់ច្បាស់មកហើយពាក្យថ្មីមកទៀតយើងរៀនពាក្យថ្មីទៀតគឺយើងទៅមុខតនគេបើសិនជាមានរៀនចាស់យើងមិនតន់ចេះផងគេដាក់ថ្មីមកទៀតយើងតាមគេតនឯងព្រោះចាស់អត់ចេះថ្មីក៏អត់ចេះអញ្ចឹងពិបាកបាទអញ្ចឹងយើងមិនទិញចាំមកចាំអញ្ចឹងយើងសូមបញ្ចប់រៀនទៅនឹងហើយយើងជួបគ្នានៅក្នុងវីដេអូក្រោយទៀតនៅមេរៀនទី2យើងណាយើងអត់តន់ចប់ទេយើងមានពាក្យច្រើនតែពាក់ព័ន្ធជាមួយថ្ងៃខែហ្នឹងបាទអញ្ចឹងយើងសូមបញ្ចប់នឹងបាទសូមជម្រាបលា